មមួយយ៉ាងស្រីស្រីមិនគួរធ្វើពេលណាត់ជួបមិត្តប្រុសថ្ងៃដំបូងការណាត់ជួបដំបូងរបស់ស្រីស្រីជាមួយមនុស្សប្រុសដែលខ្លួនមានចិត្តប្រតិព័ទ្ធលើអាចថាសំខាន់ខ្លាំងក្នុងឆាកជីវិតស្នេហ៍របស់នាងនាងភ័យផងរំភើបផងហើយមិនដឹងត្រូវស្លៀកពាក់តែងខ្លួននិងរៀបរឹកយ៉ាងម៉េចព្រោះខ្លាចឆ្កំឆ្គងទោះបីដឹងថាស្នេហ៍ពិតមិនប្រកាន់ក៏ដោយសម្រាប់មនុស្សស្រីមិនដែលស្គាល់ស្នេហារឹតតែពិបាកជាពិសេសការស្លៀកពាក់តែងខ្លួនតែម្ដងតែមិនធ្វើទេព្រោះថ្ងៃនេះអង្គរវ័យនឹងផ្ដល់គំនិតខ្លះៗជុំវិញការស្លៀកពាក់និងតបតែងខ្លួនទៅជួបមិត្តប្រុសថ្ងៃដំបូង1សម្លៀកបំពាក់អ្នកគួរជៀសវាងការស្លៀកខោខ្លីជាមួយអាវយឺតខ្លួនខ្លីអ្នកសិចស៊ីពិតមែនក្នុងឈុតបែបនេះប៉ុន្តែវាមិនមែនជាចំណាប់អារម្មណ៍ដ៏ល្អរបស់មិត្តប្រុសអ្នកដែលណាត់ជួបថ្ងៃដំបូងនោះឡើយមនុស្សប្រុសស្រឡាញ់សង្សារសុភាពថ្លៃថ្នូរមិនលុយឆាយសិចស៊ីពេកមួយវិញទៀតអ្នកក៏មិនគួរស្លៀកសម្លៀកបំពាក់កីឡាឡើយព្រោះមើលទៅកំឆ្កងណាស់ហើយបង្ហាញពីការមិនយកចិត្តទុកដាក់របស់អ្នក2ការផាត់មុខគួរកុំផាត់មុខក្រាស់ពេកព្រោះមនុស្សប្រុសភាគច្រើនមិនចូលចិត្តមើលមុខមនុស្សស្រីដែលសក្បុសដូចជានំខេកនោះទេផាត់ស្ដើងស្ដើងជាលក្ខណៈធម្មជាតិទៅប្រុសចូលចិត្ត2ការប្រើពណ៌ក្រែមគួរប្រើក្រែមពណ៌ស្រាលស្រាលដូចជាពណ៌ផ្កាឈូកខ្ចីពណ៌សាច់ព្រោះថាពណ៌ទាំងនេះអាចធ្វើឲ្យអ្នកលើកសម្រស់ផ្ទៃមុខរបស់អ្នកឲ្យកាន់តែក្មេងហើយស្រស់ស្អាត4ស្បែកជើងគួរជៀសវាងស្បែកជើងដែលមានកែងខ្ពស់ពេកបើសិនជាអ្នកមិនមានទំនុកចិត្តក្នុងការពាក់វាព្រោះវាអាចធ្វើឲ្យអ្នកដើរទៅមានរាងមិនស្អាតនិងមិនស្វាហាប់5គ្រឿងអលង្ការមិនគួរសម្ញែងគ្រឿងអលង្ការច្រើនលើសលប់ពេកទេព្រោះមិនមែនតែចូលកម្មវិធីជប់លៀងធំដែលមានសុទ្ធតែអ្នកមានបង្អួតគ្រឿងអលង្ការគ្នានោះទេគួរជ្រើសយកខ្សែកដែលមានក្របអង្កាំមួយក្របសាមញ្ញតែធ្វើឲ្យអ្នកមានភាពថ្លៃថ្នូរ6កាបូបថ្លៃពេកកាបូបថ្លៃពេកអាចធ្វើឲ្យដៃគូម្ខាងទៀតគិតថាអ្នកជាមនុស្សសម្ភារៈនិយម